បាទសូមជម្រាបសួរលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីក្នុងថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានតកតិនទៅនឹងអ្នកបរិយកលា4នាក់ត្រូវបានឃាត់ខ្លួនក្នុងពេលធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅបាទនេះគឺជារូបភាពកម្លាំងអាជ្ញាធរខណ្ឌ7មករាចាប់ស្ត្រីអ្នកបរិយកលាដែលចូលរួមយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដាក់រថយន្តនាំទៅអធិការដ្ឋានខណ្ឌនៅព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2016ម្សិលមិញនេះបាទនេះគឺជារឿងរ៉ាវមួយដែលសមាជិកបាននាំខ្លួននេះអ្នកបរិយកលាចំនួន4នាក់ហើយដែលត្រូវបានឃាត់ខ្លួននោះធ្វើឡើងនៅថ្ងៃច័ន្ទទី15ម្សិលមិញដោយសារតែប្រជាជនពលរដ្ឋបរិយកលានាំគ្នាតវ៉ាផងដែររឿងរ៉ាវមួយចំនួនដូច្នេះខ្ញុំសូមនិយាយរៀបរាប់ដូចខាងក្រោមនេះតទៅពលរដ្ឋសហគមន៍បរិយកលាចំនួន4នាក់ត្រូវបានសមាជិករបស់អាជ្ញាធរខណ្ឌ7មករារាជធានីភ្នំពេញចាប់ខ្លួនទៅនៅសហគមន៍បរិយកលានៅព្រឹកថ្ងៃទី15ខែសីហាគណៈដែលពួកគេបំរុងនឹងប្រមូលផ្ដុំគ្នាធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគយជបបាទហើយពលរដ្ឋបរិយកលាដែលមិនព្រមទទួលយកសំណងពីអាជ្ញាធរចិត្ត10នាក់មានគម្រោងធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅអគារទី9នៃសហគមន៍បរិយកលាប៉ុន្តែពួកគេមិនទាន់ទាំងបានជួបជុំគ្នាផងស្រាប់តែកម្លាំងអាជ្ញាធរចុះមកឃាត់និងចាប់ខ្លួនពួកគេដាក់រថយន្តនាំទៅអធិការដ្ឋានខណ្ឌ7មករាតែម្ដងបាទហើយអ្នកទាំង4ត្រូវបានអាជ្ញាធរដោះលែងមកវិញហើយនៅម៉ោងប្រមាណជាង5ល្ងាចដដែលនេះពួកគេត្រូវបានអាជ្ញាធរឲ្យផ្តិតមេដៃធ្វើកិច្ចសន្យាឈប់ធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះបន្តទៀតពួកគាត់បានឲ្យដឹងថាអាជ្ញាធរបានព្រមានពួកគាត់ថាប្រសិនបើថ្ងៃក្រោយនៅតែបន្តធ្វើយុទ្ធនាការនេះទៀតនោះនឹងត្រូវអាជ្ញាធរចាប់បញ្ជូនទៅតុលាការចំណែកនៅឯទីស្នាក់ការគណៈបក្សសង្គ្រោះជាតិឯណោះវិញពុំមានការប្រមូលផ្ដុំធ្វើយុទ្ធនាការនេះទេប៉ុន្តែមន្ត្រីនិងសកម្មជនបក្សមួយចំនួនបានស្លៀកពាក់ខ្មៅនិងបង្ហោះសារគាំទ្រយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះបាទហើយមន្ត្រីជាន់ខ្ពស់គណៈបក្សប្រឆាំងមួយរូបគឺលោកអេងឆៃអៀងបានបង្ហោះរូបថតលោកដែលមានស្លៀកពាក់ខោអាវពណ៌ខ្មៅនិងភ្ជាប់ជាមួយនឹងសារនៅលើទំព័រ Facebook របស់លោកថារាល់ថ្ងៃច័ន្ទពួកយើងគ្រប់ត្រូលនឹងចូលរួមយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីទាមទារឲ្យមានការដោះលែងអ្នកទោសមនសិការព្រមទាំងឲ្យមានការទម្លាក់ចោលការចោទប្រកាន់ទៅលើសកម្មជនគណបកនយោបាយនិងសកម្មជនសិទ្ធិមនុស្សយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅត្រូវបានសង្គមស៊ីវិលនិងប្រជាពលរដ្ឋធ្វើឡើងដើម្បីទាមទារឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីអង្គការសិទ្ធិមនុស្សចំនួន4នាក់និងមន្ត្រីគយបចំនួន1នាក់ដែលត្រូវបានតុលាការឃុំខ្លួនដោយចោទប្រកាន់ពីបទសូកប៉ាន់សាក់សីនិងសមគំនិតសូកប៉ាន់សាក់សីតាមបណ្ដឹងរបស់អ្នកនាងឃុំច័ន្ទដារាទីហៅស្រីមុំដែលត្រូវបានគេចោទថាជាស្ត្រីកំណានចិត្តរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិថ្ងៃច័ន្ទទី15ខែសីហានេះគឺជាសប្តាហ៍ទី15ហើយនៃយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅបាទនេះគឺជារឿងរ៉ាវមួយដែលសមត្ថកិច្ចខណ្ឌ7មករាបានចាប់ប្រជាពលរដ្ឋដែលរួមគ្នាធ្វើបាតកម្មថ្ងៃច័ន្ទពណ៌ខ្មៅបាទហើយយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះពួកគាត់តែងតែផ្ដុំគ្នារៀងរាល់ថ្ងៃច័ន្ទទី
បាទរៀងរាល់ថ្ងៃច័ន្ទដើមសប្តាហ៍ផងដែរដែលមានការស្លៀកពាក់ពណ៌ខ្មៅប្រមូលផ្តុំគ្នាដើម្បីតវ៉ាឲ្យដោះលែងឲ្យដោះលែងមន្ត្រីគយច.ប.ចំនួន1នាក់ហើយនឹងពលរដ្ឋបាទទាមទារដោះលែងមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគយច.ប.នេះគឺជាព្រឹត្តិការណ៍មួយដែលសមត្ថកិច្ចបានចាប់ខ្លួនពួកគាត់ផងដែរបាទហើយក៏មានការព្រមានពីសមត្ថកិច្ចផងដែរការចាប់ខ្លួននេះត្រូវបានសមត្ថកិច្ចហ្នឹងដោះលែងមកវិញនៅវេលាម៉ោងប្រហែលជា5ល្ងាចដោយបានភ្ជាប់ជាមួយនឹងកិច្ចសន្យាឲ្យពួកគាត់ផ្ដិតមេដៃដើម្បីលើកក្រោយឲ្យឈប់ធ្វើបាតកម្មឲ្យធ្វើការប្រមូលផ្ដុំគ្នាទៀតដើម្បីតវ៉ានេះដូច្នេះហើយបានជាសមត្ថកិច្ចនាំឲ្យគាត់ផ្ដិតមេដៃម្នាក់ម្ដងម្នាក់ម្ដងផងដែរដើម្បីឲ្យដឹងថាបើសិនជាមកធ្វើបាតកម្មឬក៏ប្រមូលផ្ដុំគ្នានៅសប្ដាហ៍ក្រោយៗទៀតពួកគាត់នឹងត្រូវបញ្ជូនខ្លួនទៅតុលាការជាមិនខានបាទហើយនេះគឺជាព្រឹត្តិការណ៍ដែលចាប់អ្នកបូរីកាឡាឥឡូវយើងមើលសកម្មភាពមួយទៀតគឺសកម្មភាពសកម្មជនស្ត្រីបង្កក់ពីរនាក់ត្រូវសមត្ថកិច្ចចាប់ខ្លួនក្នុងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដែរបាទអមិញគឺស្ត្រីបរិយកលាឥឡូវចូលដល់ស្ត្រីសកម្មជនស្ត្រីបង្កក់ចំនួន2នាក់ត្រូវសមត្ថកិច្ចចាប់ខ្លួនដូចគ្នានៅថ្ងៃច័ន្ទទី15មិនសូវមិញដូចគ្នាបាទនេះគឺជាការទៅជួបជុំគ្នាដែរប៉ុន្តែមិនទាន់បានជួបជុំផងស្រាប់តែសមត្ថកិច្ចចាប់បានចាប់ខ្លួនសកម្មជនផងដែរប៉ុន្តែសមត្ថកិច្ចនេះបានចាប់ខ្លួនសកម្មជនដីធ្លីនៅតំបន់បឹងកក់ក្នុងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៃសហគមន៍បឹងកក់នៅថ្ងៃទី15ខែសីហាឆ្នាំ2016ដូចគ្នាបាទហើយឥឡូវខ្ញុំសូមអានព័ត៌មានជាបន្តទៀតផងដែរបាទសមត្ថកិច្ចបាននាំខ្លួនតំណាងសហគមន៍ចំនួនដីធ្លីនៅតំបន់បឹងកក់អ្នកស្រីទីបវណ្ណីនិងលោកស្រីបូសោភានៅល្ងាចថ្ងៃច័ន្ទទី15ខែសីហាក្នុងពេលដែលធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅក្នុងសហគមន៍បឹងកក់ដើម្បីទាមទារឲ្យដោះលែងសកម្មជនសិទ្ធិមនុស្សអ្នកទោសមនសិការទាមទារឲ្យស្វែងរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលីនិងទាមទារឲ្យអាជ្ញាធរដោះស្រាយចំនួនដីធ្លីឲ្យចប់សព្វគ្រប់បាទនេះគឺជារឿងរ៉ាវមួយរបស់ប្រជាជនអ្នកនៅបឹងកក់ផងដែរបាទហើយនៅថ្ងៃច័ន្ទទី15ខែសីហានេះគឺជាខួបសប្តាហ៍ទី15នៃយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះព្រឹកថ្ងៃដដែលនេះពលរដ្ឋសហគមន៍បរិយកលា4នាក់ក៏ត្រូវបានកម្លាំងសមត្ថកិច្ចអាជ្ញាធរខណ្ឌ7មករារាជធានីភ្នំពេញហ្នឹងបានចាប់ខ្លួននៅសហគមន៍បរិយកលាខណៈដែលពួកគេនឹងបំរុងនឹងប្រមូលផ្ដុំគ្នាធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះដែរហើយដើម្បីទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគយច.ប.ពលរដ្ឋទាំង4នាក់នេះត្រូវបានដោះលែងវិញនៅប្រមាណម៉ោងប្រមាណជា5ល្ងាចនៅថ្ងៃដដែលក្រោយពីពួកគាត់បានផ្ដិតមេដាយសន្យាបញ្ចប់សកម្មភាពនេះទៀតបាទហើយនេះគឺជាការចាប់ខ្លួនអ្នកបរិយកលាចំនួន4នាក់ហើយនឹងចាប់ខ្លួនស្ត្រីបង្កក់ចំនួន2នាក់សរុបទៅ6នាក់បាទការចាប់ខ្លួននេះគឺចាប់ខ្លួនដោយសារមូលហេតុពួកគាត់បានប្រមូលផ្ដុំគ្នាដើម្បីធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគយច.ប.ដោយសារមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគយច.ប.បានចាប់ខ្លួននៅពេលដែលពួកគាត់ធ្វើខុសនឹងច្បាប់បានជាប៉ូលីសនាំខ្លួនពួកគាត់ទៅដើម្បីដាក់ទោសទៅតាមផ្លូវច្បាប់ប៉ុន្តែពួកគាត់នេះជាប្រជាជននៅបរិយកលានិងមន្ត្រីនឹងនៅបរិយនឹងនៅបង្កក់
នាំគ្នាទាមទារសិទ្ធិដើម្បីឲ្យដោះលែងពួកមន្ត្រីកោជបនិងមន្ត្រីសិទ្ធិមនុស្សចេញមកវិញផងដែរបាទនេះគឺជារឿងរ៉ាវមួយដែលយើងធ្លាប់តែឃើញរៀងរាល់ថ្ងៃច័ន្ទផងដែរប្រជាជនមួយចំនួនដែលគាត់មិនសុខចិត្តគាត់បានចេញមុខមកតវ៉ាទោះបីជាមានការគំរាមកំហែងពីអាជ្ញាធរក្តីទោះបីជាមានផលប៉ះពាល់គ្នាបន្តិចក្តីយើងតែងតែឃើញគាត់នៅតែតស៊ូព្យាយាមដើម្បីតែសិទ្ធិរស់រានមានជីវិតដើម្បីតែសិទ្ធិការរស់នៅផ្ទះសម្បែងដែលត្រឹមត្រូវដើម្បីសិទ្ធិប្រជាពលរដ្ឋគ្រប់គ្រាន់បាទហើយយើងឃើញមកដែរនៅពេលកន្លងមកនេះយើងឃើញប្រជាជនមកតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តកោះកុងក៏ធ្លាប់មកតវ៉ាសុំការអនុញ្ញាតពីមន្ត្រីក្រតាមក្រសួងអង្គការនានាជាពិសេសយើងឃើញប្រជាពលរដ្ឋមកពីខេត្តកោះកុងទាមទារប្រហែលជា100នាក់ប្រមាណ100គ្រួសារទេគាត់មកសុំទាមទារសិទ្ធិដើម្បីបានដីធ្លីទៅវិញព្រោះដីធ្លីរបស់គាត់ត្រូវបានអ្នកធំមួយចំនួនឬក៏ក្រុមហ៊ុនមួយចំនួនបានរឹបអូសឬក៏គេយកកម្មសិទ្ធិរបស់គាត់បានហើយគាត់មកតវ៉ាដើម្បីសុំសិទ្ធិទាមទារដីរបស់គាត់វិញប៉ុន្តែយើងឃើញហើយមានការប៉ះទង្គិចជាមួយនឹងអាជ្ញាធរនៅរាជធានីភ្នំពេញផងដែរប្រហែលថ្ងៃកន្លងទៅមុននេះបាទហើយដោយសារគាត់បានហែញាត់យកតតៈនៅចង់តដាក់នៅស្ថាប័នក្រសួងដែនដីដរោនគររូបនីយកម្មហើយគាត់បានចង់ហែទៅឲ្យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនតតែម្ដងប៉ុន្តែត្រូវបានសមត្ថកិច្ចយើងធ្វើការខកខ្លួននិងមានការប៉ះទង្គិចគ្នាធ្វើឲ្យមានរឿងរ៉ាវកាន់តែធំដុំផងដែរបាទហើយនេះគឺជារឿងរ៉ាវមួយដែលប្រជាពលរដ្ឋខ្មែរកំពុងតែទទូចគ្រប់ទីកន្លែងទាំងអស់ពីបញ្ហាដីធ្លីដំណោះដីធ្លីបញ្ហាសិទ្ធិមនុស្សបញ្ហាបញ្ចេញមតិទាំងឡាយដែលគាត់មានសិទ្ធិទាមទារយកមកវិញបាទហើយសូមអរគុណច្រើនសម្រាប់ការតាមដានរបស់លោកអ្នកសូមអធិស្ឋានចំពោះការនិយាយទៅខុសឆ្គងត្រង់ណាមិនសមរម្យសូមមេត្តាអខន្តីអភ័យទោសផងដែរហើយសូមជួយ Subscribe នៅ Channel ខាងក្រោមនេះផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតពី Channel យើងខ្ញុំបាទសូមអរគុណច្រើនសូមជម្រាបលា